សូមបង្ហាញម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបាទ payment បាទបង់ប្រាក់នៅតាម ABA របស់យើងគ្រាន់តែ scan QR code ចឹងឥឡូវយើងចូលក្នុង ABA របស់យើងមកបាទបន្ទាប់ពីយើងចុចចូលក្នុង ABA នឹងហើយបងប្អូនស្វែងរកពាក្យថា scan QR code បាទដែលមានរូប QR code នេះបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបង្ហាញបងប្អូននេះឥឡូវខ្ញុំយក easy touch បាទនេះបង្ហាញឡើងនេះបាទអញ្ចឹងយើងចុចពីលើវាមកដើម្បី scan នៅ QR code ដែលផ្ទាំង QR code គេដាក់ឲ្យបងប្អូនទាំងអស់គ្នា scan ណាបាទនេះជាផ្ទាំង QR code គេយើងដាក់ពីលើវាមកវានឹង scan auto បន្តិចឲ្យបងប្អូនទាំងអស់គ្នាអញ្ចឹងមកដល់កន្លែងនេះបងប្អូនគ្រាន់តែវាយចំនួនទឹកប្រាក់ដែលបងប្អូនទាំងអស់គ្នា pay ទៅគេតែប៉ុណ្ណោះបាទអញ្ចឹងខ្ញុំវាយចំនួន$264ដែលខ្ញុំចង់ pay ទៅគេអញ្ចឹងណាអូខេបន្ទាប់យើងវាយ$264ហើយបងប្អូនចង់ដាក់ remark នេះក៏បានដែរ remark ហ្នឹងគឺគេបញ្ជាក់ថាយើងចង់ទៅសេអីបញ្ជាក់នៅលើហ្នឹងអញ្ចឹងយើងមិនបាច់ដាក់ក៏បានដែរអញ្ចឹងគ្រាន់តែអញ្ចឹងហើយយើងយកពាក្យថា pay now មកបងប្អូនទាំងអស់គ្នាបាទយើងយកពាក្យ pay now ហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាវាយលេខកូដ4ខ្ទង់របស់បងប្អូនដែលបានដាក់ជាមួយនឹង ABA ហ្នឹងមកបាទអញ្ចឹងលេខកូដ4ខ្ទង់របស់ខ្ញុំអត់បិទទេបាទខ្ញុំខ្ចីបិទហើយព្រោះគ្មានលុយណាឲ្យបងប្អូនទាំងអស់គ្នា hack តួ hack ក៏អត់មានលុយដែរបងប្អូនទាំងអស់គ្នាអញ្ចឹងយើងវាយចឹងហើយគឺការ payment របស់យើងជោគជ័យហើយអញ្ចឹងឥឡូវយើងអាចចូលទៅមើលនៅកន្លែង notification បានហើយនៅក្នុង account របស់យើងក៏យើងអាចចូលមើលបានដែរបងប្អូនទាំងអស់គ្នាបាទឥឡូវយើងចូលទៅមើលទាំងអស់គ្នានេះគឺ account ហើយនឹង notification បាទ notification ឡើងនេះអញ្ចឹងឥឡូវខ្ញុំចុចចូលនៅកន្លែង notification របស់យើងបាទឥឡូវខ្ញុំបញ្ជាក់នេះឃើញហើយនេះជាចំនួនទឹកប្រាក់ដែលយើងបាន pay គេមិញហ្នឹងគឺវាបានជាប់នៅកន្លែងហ្នឹងដែរគឺវាបញ្ជាក់ថាយើងបានបង់ហើយអញ្ចឹងបើសិនគេថាយើងបង់ហើយអត់ឃើញអញ្ចឹងយើងអាចចូលកន្លែងហ្នឹងឲ្យគេមើលបានហើយនៅក្នុង account ដូចគ្នាដែរឥឡូវយើងចូលក្នុង account ដូចចូល account មកយើងចុចពីកន្លែងនេះមកយើងអាចឃើញបានដែរនេះទឹកប្រាក់របស់យើងដែលយើងបង់គេមិញហ្នឹង$244ហើយគេបញ្ជាក់ថ្ងៃខែម៉ោងអីវិញនៅកន្លែងហ្នឹងទាំងអស់បងប្អូនទាំងអស់គ្នាបាទហើយក៏អរគុណច្រើនដែរសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះភ្លេចជួយចុច Subscribe ម្នាក់មួយ